ីធ្លាយរូបសេលេណានិងគ្រីសអ៊ីវិនស៍កំពុងនៅជាមួយគ្នានោះពេលនេះនឹងកាត់ពត់ហើយកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2022កន្លងទៅតាមបណ្ដាញសង្គមជាច្រើនបានផ្ទុះការចែករំលែកនៅរូបភាពមួយសន្លឹកដែលសង្ស័យថាតារាចម្រៀងសេលេណាហ្គូមេសនិងតារាសម្ដែងប្រុសគ្រីសអ៊ីវិនស៍លួចណាត់គ្នាដើរលេងស្ងាត់ស្ងាត់សប្បាយរីករាយជាមួយគ្នាលើកាណូតនៅសមុទ្រម៉ាលីប៊ូសហរដ្ឋអាមេរិកទោះជាយ៉ាងណាមិនយូរប៉ុន្មានអ្នកគាំទ្ររបស់តារាទាំងពីររូបនេះក៏រកបានភស្តុតាងមកបញ្ជាក់ថាការសង្ស័យរបស់អ្នកលេងបណ្ដាញសង្គមគឺមិនពិតនោះទេព្រោះថាពួកគេរកឃើញថាបរិសុទ្ធនៅជាមួយសេលេណាលើកណូតនោះមិនមែនគ្រីសអ៊ីវិនស៍ឡើយប៉ុន្តែគឺជាមិត្តភក្តិរបស់នាងប៉ុណ្ណោះក្នុងដំណើរកំសាន្តនេះដែរម្ចាស់បុត Love You Like a Love Song រូបនេះមិនមែនទៅជាមួយតែបុរសរូបនោះម្នាក់ឯងនោះទេប៉ុន្តែនាងក៏បានរួមដំណើរកំសាន្តជាមួយមិត្តភក្តិរបស់នាងផ្សេងផ្សេងទៀតផងដែរគួររំលឹកដែរថាចចាំអារម្មណ៍ស្នេហារវាងតារាចម្រៀងសេលេណាហ្គូមេសនិងគ្រីសអ៊ីវិនគឺកាត់ឡើងតាំងពីខែតុលាឆ្នាំ2021មកម្ល៉េះដោយអ្នកគាំទ្រចាប់បានផុតតាំងគួរឲ្យសង្ស័យមួយចំនួនទោះជាយ៉ាងណាតារាទាំងពីររូបនេះមិនបានចេញមុខឆ្លើយតបជុំវិញទំនាក់ទំនងរបស់ពួកគេនោះឡើយ។